បាទគ្រប់នឹងជំរាបសួរដល់ទីក៏ដល់អបរណាសិទាំងនេះស្វាគមន៍មកកាន់ចំណែកមួយនេះនេះគឺខ្ញុំបាទជាវិធី solo មេធីមជីវិតថ្មីសម្ដីព្រោះស្រឡាញ់ខ្មោះសម្រស់មិនទៅណានេះវា very nice ហើយមុននឹងឈានចូលទៅដល់វីដេអូផងយើងគឺខ្ញុំសូមឲ្យអ្នកគ្នាជួយចុច Subscribe និងចុច Like អ្នកមួយផង OK បាទអរគុណច្រើនពីខ្ញុំបាទជាវិធី solo តែម្ដង OK OK ហើយថ្ងៃនេះដែរខ្ញុំបាទជាវិធី solo ក៏មានវីដេអូថ្មីមកចែកជូនអ្នកនរគ្នាទស្សនាទៀតហើយគឺថាយើងមកធ្វើការបាញ់វគ្គ rank ទៀតហើយបាទថាលេងវគ្គ rank ម្ដងនេះគឺថាយើងមកបាញ់1 vs 4តែម្ដងមិនមែនមកបាញ់អឺ4ស្មើទេថាយើងចូលមក1 vs 4តែម្ដងវគ្គ rank នេះគឺថាប្លែកពីរដងពីម្សិលមិញអញ្ចឹងណាOK បាទហើយគឺថាមកនៅតំបន់នៅភូមិនេះគឺថាអឺកន្លែង clock នេះ គឺថាមានគេចុះមក team ហើយគេបាញ់ខ្ញុំលោឈាមខ្ញុំរត់ទៅរក item មួយសិនហើយរត់ carry ខ្លួនផងដែរគេថាគេមក4នាក់អញ្ចឹងយើងមិនអាចទល់1 4បានទេមានតែយើងវាយឆ្មក់បាទអានេះគេថាយើងប្រើ IQ បាទអ្នកនរគ្នាកុំភ្លេចតាមដាន OK កន្លែងនេះដែរយើងរត់មកកន្លែងនេះឃើញ enemy យើងបាញ់មួយរត់បោះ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 មួយស្អាតតែម្ដង OK ឥឡូវយើងធ្វើការផ្ដាច់ជើងភ្លាមតែម្ដងដើម្បីទទួលបានតកកមួយគ្រាប់ Yeah, very nice. ហើយរត់មកដល់កន្លែងនេះយើងលឺសមុទ្រជើងមកពីណាពីនេះសមុទ្រជើងមកទៀតហើយមកពីណាមកពីណីថាមកពីខាងលើហ្នឹង OK មកពីមុខតែម្ដងបែកក្បាលមុខមួយស្អាតតែម្ដងជំនួយជាទី solo ផងយើងគេថាអែមខ្លាំងមែនតើយ៉ា very nice. OK ឥឡូវយើងកំពុងធ្វើការរកមើលគ្នាគេទៀតគ្នាគេកំពុងមកតមួយមួយទៀតហើយយើងធ្វើការរើស item នេះមួយ OK ហើយយើងមកផ្ដាច់ទៅស្អាតជាងកន្លែងនេះដាក់ទៅតតតបាញ់ទៅលើមកទៀតដាក់លើនុកមកទៀត OK ឥឡូវយើងក៏លោឈាមខ្លាំងណាស់ដែរហើយក៏លោឈាមខ្លាំងដែរឥឡូវយើងមកធ្វើការបើក skill រត់មកជុំសិនហើយសម្រាប់ជើងមកពីខាងក្រោយមកទៀតហើយបាទអ្នកគ្នាមកជុំមកពីក្រោយផ្ដាច់ចោលហើយទៅមកស្អាតបានគឺ OK មកដល់ហើយផ្ដាច់មួយដាក់មួយទៀតខ្វាំងទីមក team point តែមកជាមួយជាទី solo អែមខ្លាំងមែនតើយ៉ាអែមអែមអែមហើយបន្ទាប់ពីយើងធ្វើការស៊ីបានមួយ team ភ្លាមភ្លាមតែម្ដងកន្លែងនេះយើងធ្វើការរើស item មួយស្រួលបួលឲ្យត្រឹមត្រូវទីសិនយើងត្រូវប្រមូល item មួយឲ្យវាមានអីវ៉ាន់ពេញខ្លួន OK ឥឡូវយើងធ្វើការរត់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  រត់មកកន្លែងនេះគឺថាយើងមករើសឲ្យបានតាមដំណើរដំណាក់កាលអញ្ចឹងណាយើងគឺថាលឺសលេងបាញ់គ្នានៅខាងក្រោមទៀតណាបាទអ្នកនរគ្នាយើងមកធ្វើការអង្គុយមើលមួយសិននៅខាងនោះឃើញលោតផ្លាញផ្លាញផ្លាញនោះបាទនៅខាងនោះគេកំពុងតែប៉ះគ្នាដែរហើយយើងធ្វើការរុំឈាមរុំឲ្យពេញលេងសិនហើយបន្ទាប់មកយើងធ្វើការចូលទៅកាត់សេចក្តីឲ្យគេតែម្ដងកុំឲ្យគេថាឆ្លោះគ្នាបាទអ្នកខាងក្រោមគេកំពុងបាញ់គ្នាឆ្លោះគ្នាអញ្ចឹងយើងធម្មតាយើងមនុស្សល្អយើងត្រូវតែទៅកាត់សេចក្តីឲ្យគេOK បាទហើយយ៉ាយើងមកសើបងាកឆ្វេងងាកស្ដាំសើបសិនហើយបាទចុះមកកន្លែងនេះមកកន្លែងនេះឃើញ enemy យើងហើយបោកតកប្រងពីសស្ព្រុះពេញព្រៃតែម្ដងអាស្គោបាញ់មកដាក់មួយក្បាល99មួយអត់ដុកទេអត់ដុកទេវាយតកតែម្ដងវាយតកវាយតកស្គោដាក់ផ្លប់ផ្លប់ផ្លប់ណុកមួយស្អាតតែម្ដង OK very nice ជាមួយ GFT solo GFT solo យើងរត់បុកចូលទៅមុខទៀតយើងបុកចូលទៅធ្វើការផ្ដាច់មួយសិនផ្ដាច់ភ្លាមភ្លាមតែម្ដងកុំឲ្យខាត kill បាទ C5 kill ភ្លាមភ្លាមតែមួយ GFT solo អែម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 រើស item មួយសិនហើយថ្ងៃនេះយើងថាមកលេងជាមួយនឹង XM8 ជាមួយនឹង XM8 ជាមួយនឹង MP4 MP5 បាទអ្នកនរគ្នាហើយលឺសលេងមកជើង enemy យើងមកមួយទៀតហើយយើងនៅខាងណាខាងណីទេយើងរត់កលេងកឡងកលេងកឡងមួយសិនហើយចោះបាញ់យើងឈឺខ្លាំងមែនទែនបោកតកកមួយសិនបាទម៉ាំងលោម៉ាំងលោមកបាទចាំពិតទៅឃើញគេចឹងតែខ្ញុំអត់បាន update កៅអៅដល់ពេលចឹងឃើញគេមើលទៅបតបតទេតែមិនបតទេណាបាញ់បោកតកកបាញ់ខ្ញុំមកក្រុមក្រុមមកបាយឲ្យកោលោខ្លាំងមែនទែនហើយធ្វើការផ្ដាច់ភ្លាមភ្លាមម្ដងទទួលបាន6 kill ភ្លាមភ្លាមជាមួយនឹង GFT solo. Yeah, very nice. អែមណែដែរបាទមកធ្វើការបាញ់1 vs 4ថ្ងៃនេះគេថាយើងលេង IQ តិចហើយយើងបានបុកចូលគៀកទេគេថាយើងលេងលក្ខណៈឆ្មក់បាទឆ្មក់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 អញ្ចឹងណាឥឡូវគេថាយើងទទួលបាន6 kill តែម្ដង OK យើង6 kill យើងដើរប្រមូល item យើងត្រូវទិញអាវក្រោះអាវអីចឹងណាបាទហើយអ្នកទាំងអស់គ្នានៅខាងនោះថ្ងៃហ្នឹងបានលេងហ្គេមអត់បាទថ្ងៃនេះ solo បានចេញវីដេអូមកវីដេអូទៀតហើយ OK ឥឡូវយើងធ្វើការដើររើស item ប្រមូលប្រមូលនៅភូមិហ្នឹងឲ្យអស់បាទប្រមូលភូមិហ្នឹងអស់គឺយើងអឺចាំយើងចេញបាញ់បន្តទៀតឥឡូវយើងមកទិញអាវក្រោះមួយសិនបាទយើងធ្វើការអាវក្រោះ level 3ជាមួយនឹងមួក level 3មួយសិនដើម្បីការពារឲ្យខ្លួនយើងត្រជាក់ល្អតែម្ដងអេ OK បាទយើងទិញមួកទិញអាវទិញអីឲ្យត្រឹមត្រូវឲ្យហើយសិនមកយេ OK ឥឡូវយើងធ្វើការបន្តដើររក enemy ផងយើងទៀតយើងចេញពីភូមិមួយទៅភូមិមួយអញ្ចឹងណាឥឡូវយើងបាញ់អានេះយើងស៊ីបាន6 kill មកភូមិហើយបាទហ្នឹងដូចជាភូមិស្អីទេប្រាសាទបាទកន្លែងហ្នឹងខ្ញុំព្រោះអីនៅក្នុង map ខ្ញុំពេលខ្ញុំកាត់វីដេអូទៅវាអត់បានដាក់ពេញមកដាក់បើដាក់ឃើញសញ្ញាឃើញបាន kill អាកន្លែង map ហ្នឹងវាដាក់អត់កើតទេព្រោះខ្ញុំដាក់យកទំហំ YouTube មកអ្នកនរគ្នាហើយទូរស័ព្ទស៊េរី Oppo វាអត់ដូច iPhone ទេ iPhone បើកាត់លើ CapCut អញ្ចឹងនៅកាលណាយើងកាត់ទៅថាទំហំវីដេអូយើងវាអត់បាត់តាណាទេយើងដាក់ទំហំ YouTube ភ្លាមវាលោតមកពេញមកតែនេះបើយើងដាក់ទំហំ YouTube តើយើងបរិចថែមអាអ្នកនរគ្នាព្រោះយើង record លើកម្មវិធីមិនកម្មវិធីស៊ីណាយើង record នឹងយើង down កម្មវិធីយកមក record ដែរបាទទូរស័ព្ទខ្ញុំវារៀងចាស់អញ្ចឹងយើងពិបាកនឹងរីការ record វីដេអូវាអីវាតាក់តាក់ដែរខ្ញុំព្យាយាមបាញ់យកមកធ្វើវីដេអូចែកជូនអ្នកគ្នាទស្សនាតែម្ដងទៅឥឡូវយើងមកភូមិនេះភូមិនឹងភូមិអីខ្ញុំភ្លេចទៀតវាអត់បានមើលមកមើលក្នុង map ទៅយើងមើលទៅយើងដឹងដល់ពេលមកអញ្ចឹងយើងអត់បានមើលយើងហៅអត់ច្បាស់យើងហៅតាមភូមិតែម្ដងទៅសង្ឃឹមថាអ្នកគ្នាមិនប្រកាន់ទេយើងទៅចេះប៉ុន្មានដែរយើងខានយូរយើងភ្លេចភ្លាំងច្រើនមែនតើហើយការងារយើងច្រើនយើងចាស់ផងហើយ OK ឥឡូវគេ enemy មួយយើងបាញ់ផ្លប់ផ្លប់ផ្លប់ដាច់ team ថាតែម្ដងគាត់ថាគេនេះលេង 2vs 4 បាទអ្នកនរគ្នាហើយយើងបាញ់ដាច់មកមួយយើងភ្លាមហើយឃើញ enemy យើងនៅខាងនោះមួយពងឆ្លេឆ្លាលោឈាមដែរឥឡូវចេញមកដាក់ឆុចឆុចឆុចឲ្យមកណុកមួយទៀតយើងដាច់យក kill ភ្លាមភ្លាមតែម្ដងយើងបាក់នេះដែរជាមួយ CVT solo ផងយើងស៊ីបាន8 kill ភ្លាមភ្លាមតែម្ដងអែមខ្លាំងមែនតើមកទឹកដៃគេថាយើងអត់បានបាញ់គៀកទេតែយើងយ៉ាងណាក៏យើងបានស៊ីឆ្ងាយឆ្ងាយអញ្ចឹងណាOK very nice ហើយវីដេអូយើងរៀងវែងជាងរត់ដងបាទអ្នកនរគ្នាសង្ឃឹមថាអ្នកនរគ្នាតាមដានវីដេអូនេះពីដើមរហូតដល់ចប់ហើយថ្ងៃនេះយើងមកបាញ់និយាយថា14នាទីហ្នឹងព្រោះយើងលេង 1vs 4 ហ្នឹងយើងបាន kill វារៀងច្រើនដែរចង់ដឹងថាបានប្រហែល kill អ្នកនរគ្នាចូលឲ្យមើលឲ្យដល់ចប់ហ្នឹងនឹងដឹងហ្នឹងណាបាច់ទេប្រាប់មកថាស្រើនេះយើងស៊ីបាន14 kill អ្នកនរគ្នាគឺថាយើងធ្វើការលេង 1vs 4 នោះស៊ីបាន14 kill ណយើងយើងខែលដែរអញ្ចឹងវាច្រើនយើងរត់ដងរត់ដងយើងបាន10 kill 10 kill ទេណាម្ដងនេះយើងបាន14 kill ហើយវីដេអូហ្នឹងតាមពិតទៅខ្ញុំអត់សូវបានលេងហ្គេមច្រើនទេបាទអ្នកនរគ្នាខ្ញុំចូលធ្វើការហើយខ្ញុំលេងហ្គេមតែពេលខ្ញុំចូលលេងគឺខ្ញុំ record យកហ្មងអញ្ចឹងក៏ record តានេះបាន2សើសើទី1ខ្ញុំ record បានបានដូចជា5 kill 1 vs 4ខ្ញុំដាច់ដល់ពេលឥឡូវខ្ញុំមកស៊ី record សើនេះគឺថាបាន14 kill តែម្ដងហើយចង់ដឹងថាការបាញ់ផងយើងនឹងវាមានឈុតឆាករន្ធត់ព្រឺព្រួយយ៉ាងណានោះកុំភ្លេចតាមដានអ្នកគ្នាOK ហើយយើងមកដល់កន្លែងនេះមកដល់ភូមិនេះហើយគឺថាមកឃើញ enemy យើងមួយបាញ់បែកក្បាលមួយអត់ដាច់ទេOK យើង support ខ្លួនឯងខាងនេះវិញយើងរត់មក carry ខាងនេះខ្ញុំសម្រាប់ជើងដូចលឺគ្នាច្រើនខ្លាំងមែនតើដូច22នាក់ដល់ពេលខ្ញុំបាញ់បាញ់បានដល់ម្នាក់គេបោកតកចូលនេះតាក់ដៃមិនធម្មតាទេអត់ដឹងថាជាទីសូឡូនឹងពីណាគេផងហើយបាញ់មកដាក់មកឆុចឆុចអត់បានចាប់ទេងាកឆ្វេងស្ដាំបោកតកមួយរត់ចូល carry ខ្លួនក្នុងនេះផ្លប់មកហើយយើងមកអូយយ៉ាស់បាញ់មកត្រូវទៀតអូយយ៉ាស់មនុស្សច្រើនខ្លាំងមែនតើបាទអ្នកគ្នាតែពេលអញ្ចឹងខ្ញុំរៀងឈរចាំបាញ់ដែរបើយើងលេងអត់អាចបោកប្រេះផ្ដាស់បានទេបើយើងលេងយក GG អញ្ចឹងយើងត្រូវស្ទើប IQ សិនយើងដកដើម្បីត្រង់ណាយើងថាយើងថាដកយកគេចំណេញកន្លែងនេះមកឆុចឆុច head shot ស្អាតខ្លាំងមែនទែនជាមួយជា C solo នឹង XM 8ផ្លឹបផ្លឹបតែម្ដងហើយនៅមានគ្នាគេទៀតខ្ញុំអត់ហ៊ានបោកចូលដែរខ្ញុំខ្លាចដែរពេលខ្លះយើងលេងយើងយេយើងប្រយ័ត្នប្រយែងយើងធ្វើវីដេអូអញ្ចឹងហើយយើងប្រយ័ត្នតិចបាទឥឡូវយើងបោកគប់ក៏បាយចូលពីរគ្រាប់តែម្ដងទៅដើម្បីផ្ដាច់យក kill យើងភ្លាមភ្លាមហើយយើងទៅរើស item បន្តទៀតមក OK យើងបន្តការរើស item item មកយើងថាយើងបរួញដីព្រោះកន្លែងហ្នឹងខ្ញុំរត់រកមនុស្សយូរពេកបាទខ្ញុំបរួញដីឲ្យវាច្រើនតិចសិនហើយបរួញដីឆាប់បានទៅមើលការប្រយុទ្ធឈុតឆាកផងយើងគេថាយើងបន្ថែមលបឿនណាOK បន្ថែមលបឿនឲ្យយើងមកដល់ភិកលើហើយបាទមកដល់ភិកយើងប្រយុទ្ធគ្នានៅភិកមកត្រុសទៀតបាទអ្នកនរគ្នានៅភិកហ្នឹងក៏មនុស្សច្រើនដែរយើងទទួលបាន9 kill ហើយយើងនៅសល់5 kill ទៀតបានយើងទទួលបាន GG ហើយវីដេអូយើងឡើង8នាទីហើយយើងនៅសល់5នាទីទៀតបានចប់វីដេអូនេះបាទសង្ឃឹមនឹងតាមដានដល់ចប់តែឈុតឆាប់យុទ្ធយ៉ាងណាដែរ OK កន្លែងនេះបាញ់មកគ្រាប់មកគ្រាប់មកគេថាឈឺមែនទេបាទនេះតែពីរគ្រាប់ខ្ញុំអស់ឈាមពាក់ចិត្តពាក់កណ្ដាលអញ្ចឹងវាពិបាកនឹងការប្រយុទ្ធ OK កន្លែងនេះបាញ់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 នុកមួយស៊ី kill មួយមួយ kill ទៀតហើយនុកមួយស្អាតហើយនៅលើតវលក៏មានមនុស្សនៅក្នុងផ្ទះក៏មានមនុស្សខ្ញុំអត់សូវហ៊ានចូលដែរអញ្ចឹងយើងរត់ support មកខាងនេះវិញយើងដកយើងដកយើងលេង IQ បាទអ្នកនរគ្នាបើលេងចង់បានរាំងអីយើងដកអញ្ចឹងមកយើងកុំសូវឃើញមនុស្សបុកពេកបើយើងដឹងខ្លួនឯងថាយើងមិនអាចទៅរួចអញ្ចឹងព្រោះយើងលេង 1vs 4យើងត្រូវប្រយ័ត្នយើងមិនអាចបុកចូលប្រេះផ្ដាស់ដោយយើងលេង4ស្មើយើងអាងមានគ្នា support ទេណានេះអត់មាន support ទេតែណុកណុកហើយបាទយើងមើលតកោបមើលលិចមើលកើសិនខាងលើហ្នឹងក៏មានមនុស្សដែរតែខាងលើចុងក្រោយអេតិពេលសោផិនខ្ញុំដែរបាទអ្នកនរគ្នាហើយយើងធ្វើការរត់មក carry ខ្លួនទៅកន្លែងខំដុំថ្មនោះសិនបាទយើងធ្វើការទៅយក kill យើងមួយសិនដែរព្រោះមិញយើងបានទៅទិញប្រដាប់ចាប់ scan មនុស្សចឹង scan នោះព្រោះយើងបាញ់ដាច់នោះបាទក្នុងកន្លែងយើង scan ចាប់អាប៉ែហ្នឹងឯងហើយគឺថាកន្លែងនេះវិញគឺថាខ្ញុំនៅ scope ចាំមើលអ្នកលើដបូលបាទខ្ញុំអត់ហ៊ានចេញដែរព្រោះខាងលើដបូលនោះមាន2នាក់បាទអ្នកនរគ្នាដូចខ្ញុំចេញត្រូវចេញត្រូវហើយកន្លែងនេះប្រហែលជាគេលុតចូលទៅក្នុងបាទគេរត់ចូលទៅក្នុងគេអត់ឃើញខ្ញុំរត់មកវាមកស៊ី item មួយសិនព្រោះយើងធម្មតាយើងបាញ់យើងត្រូវការ item នៅគីឡូមាន across level 5 level 4អីចឹងមកវាក្រាស់ក្រែលតិចតែអានេះអត់មានទេយើងមករើសក្របរើសអីប្រមូលថែមមកហើយយើងកាន់ជាមួយនឹង XM8 ជាមួយនឹង MP5 យើង3កាមហើយយើងអត់មានដូរភ្លើងទេថាយើងលេងដល់តែបានដល់ GG ដល់ទីបញ្ចប់តែម្ដងបាទអ្នកនរគ្នាយាវាតែណាឥឡូវយើងរត់មក carry ខ្លួនកន្លែងថ្មកន្លែងនេះមួយហើយមនុស្សនៅលើដបូលបានបាញ់យើងមកត្រូវផ្ទះផង់ផង់ផង់ត្រូវអាកបិតយើងហ្នឹង OK ឥឡូវយើងមកងាកឆ្វេងងាកស្នាមមើលលិចមើលកើតខាងនេះអត់មានទេយើងចាំឈរមើលនេះបាទកន្លែងនេះកន្លែងនេះគេពង scope ខ្ញុំនេះបាទអ្នកគ្នា scope ក្បាលតែ scope អត់ត្រូវក្បាលជាមួយងួយឈរមកត្រូវគ្រាប់ផ្លប់នៅតែពីរគ្រាប់ណាពីរគ្រាប់អស់ឈាមតែកដាលមិនធម្មតាណាយើងបោកទៅកមួយសិន OK ស៊ូនកំពុងធ្វើការដេញយើងបន្តមកមុខទៀតហើយអ្នកគ្នាOK ឥឡូវយើងធ្វើការរត់ចេញតែម្ដងទៅzone ដេញមកហើយអាអ្នកលើដបូលហ្នឹងកំពុងតែរៀកអាចរៀកនោមហើយ zone ដេញហើយបាទខ្ញុំរត់មកខេខ្ញុំឃើញតែគាត់ផាច់ zone ដេញបាទគាត់ចុះហើយតែគាត់អត់ចុះបាទអ្នកនរគ្នាអញ្ចឹងយើងរត់មកកន្លែងថ្មកន្លែងនេះសិនយើងរត់បាំងបាំងដែរយើងរត់ការពីខ្លួនបានច្រើន scope ទៅចាប់ក្រហមផ្លឹបអីយ៉ាមនុស្សតែនេះហើយ scope មួយទៀត scope ទៀតឆុចឆុចតែពីរគ្រាប់ស៊ី21 21ផ្ដាច់យក kill នោះទទួលបាន11 kill ភ្លាមភ្លាមជាមួយនឹងចង្វាក់នេះបាទជាវិធី solo ថាអែមខ្លាំងមែនតើមកលេងមកសើនេះមួយវេស4ទឹកដៃមិនអន់ទេOK យើង scope មនុស្សលើនឹង2នាក់តែបាទខ្ញុំបាញ់បានតែមួយ OK ឥឡូវយើងរត់ទៅធ្វើការតទៅក្រោមទៀតហើយទូរស័ព្ទក៏អស់ភ្លើងដែរស20%ទេបាទ record យប់មិញហ្នឹងខ្ញុំថាម៉ោងជាម៉ោង10យប់ហើយបាទខ្ញុំដេកមួយសាដល់ពេលងើបមកសម្រាប់អត់លក់ដេកលក់ងើបមកបាញ់ពី file record ចែកជូនអ្នកទស្សនាហ្មងទៅចូលលេងតែ2វគ្គគត់បាទអ្នកនេះដល់ពេលអញ្ចឹងចូល record ឲ្យអ្នកលេងទៅយើងអត់សូវមានពេលបានលេងច្រើនទេព្រោះយើងធ្វើការរហូតអត់សូវមានពេលទៅនេះដូចមុនទេហើយមួយអាទិត្យធ្វើការមួយខែធ្វើការ30ថ្ងៃអីហ្នឹងថែមម៉ោងធ្វើអីទៀត36ថ្ងៃហ្នឹងអញ្ចឹងវាអត់សូវមានពេលលេងហ្គេមហើយក៏ខានតែភ័យទោសដែរសម្រាប់អ្នក add មកអត់បាន add ទៅអីចឹងអត់បានលេងជាមួយមកព្រោះខ្ញុំរវល់មានពេលវេលាខ្ញុំព្យាយាមលេងជាមួយអ្នកនរគ្នាឲ្យបានច្រើនអរគុណច្រើនពីខ្ញុំជាទី Solo សម្រាប់ការគ្រប់គ្រងនិងការស្រឡាញ់និងការតាមដានវីដេអូហើយបើស្រឡាញ់ចូលចិត្តវីដេអូនិងចូលចិត្តជាទី Solo កុំភ្លេចជួយចុច like និង Subscribe Channel Molly Gaming អ្នកមួយផងឲ្យមានដៃអ្នកមួយ comment អ្នកមួយមកឲ្យមានឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូចែកជូនអ្នកទស្សនាទៀតបាទអរគុណច្រើនសម្រាប់អ្នកចូលចិត្តបាទហើយអ្នកអត់ចូលចិត្តក៏អរគុណដែរសម្រាប់ការអត់ចូលចិត្ត អូបាទមនុស្សល្អធ្វើណាក៏ល្អដែរបាទឥឡូវយើងមកមើលវីដេអូយើងវិញកុំឲ្យពេលឆ្ងាយឃើញ enemy មួយហើយបាញ់ពុចពុចបើដក XM8 ងាប់បាត់ហើយបាទអ្នកគ្នាតែស្ដាយបាទអាកន្លែងហ្នឹងអត្តវៈដក MP5 បានចង្អៃណានៃបាទបោកក៏បុកចូលមកទៅឲ្យផាត់ពេលវេលាយូរងាកទៅលោកកន្លែងនេះងាកវិញដាក់ត្រឹតដាច់ស្អាតតែម្ដងជាមួយនឹងជាទីរួមនៅមួយចូលដាច់ Killing ភ្លាមៗម្ដង spree. ចេញមកផ្ដាច់ហើយយើងមកធ្វើការអង្គុយបាំងតកយើង carry ខ្លួនសិនព្រោះយើងនៅសល់តែ4នាក់ទេ4នាក់ទាំងយើងនៅសល់3នាក់ទៀតទេអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងតិច scope រក enemy យើងមួយហើយយើងរើ item ផង OK កន្លែងនេះដែរកន្លែងនេះយើងត្រូវការរត់ចេញទៅលើវិញព្រោះzone បិទនៅលើនោះទេបាទអ្នកគ្នាព្រោះអីវីដេអូវាពិបាកមើលអាកន្លែង map ហ្នឹងខ្ញុំអត់បានដាក់ឲ្យអ្នកគ្នាបានឃើញទេស្រួលបើដាក់ឃើញស្រួលយើងបយាយឲ្យអ្នកគ្នាបានស្ដាប់ដល់ពេលអញ្ចឹងខ្ញុំបានមើលឃើញតែកន្លោនប៉ុណ្ណឹងខ្ញុំនិយាយតាមវីដេអូហ្នឹងដែរ OK កន្លែងនោះមនុស្សពីរនាក់លោតឆ្វេងខ្វាក់ឆ្វេងខ្វាក់កំពុងប៉ះគ្នាខ្ញុំបាញ់ត្រូវផ្ទះគេផ្លាប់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 អត់ពីផ្ទះត្រូវមួយដាច់មួយទៀតបាត់ហើយដល់សល់មួយស្មើមកចង្វាក់នេះអែមខ្លាំងមែនទែនជាមួយជាធីសឡូពីរនាក់មិញគេប៉ះគ្នាដែរអញ្ចឹងប៉ះគ្នាគេលោឈាមហ្នឹងអញ្ចឹងយើងថែមតែមួយគ្រាប់ពីរគ្រាប់ទៀតទៅវាដូចតែយើងជីជីដែរទេOK ហើយកន្លែងនេះយើងជួប enemy យើងនៅខាងមុខនោះមួយហើយហើយ enemy នៅខាងនេះយើងធ្វើការ support ឲ្យមែនទែនតមួយស្មើយើងចិត្តបានជោគជ័យហើយបាទហើយយើងគ្រាន់តែមួយហ្នឹងខ្ញុំបាញ់ឡើងស៊ីឡើងមួយនាទីបាទអ្នកនរគ្នាយូរដែរអញ្ចឹងយើងធ្វើការបុកចូលតែម្ដងចាំគេបុកចូលយូរពេកឥឡូវយើងធ្វើការបុកចូលផ្លាយផ្លាយណាត្រូវមកក្របមកក្របមករៀងលោឈាមដែរបាទអ្នកនរគ្នាមកក្របស៊ី40អីហើយមិនធម្មតាណាគេឈរចេញមកក៏ចាំក្បាលយើងដែរតាយើងយើងញាក់មើលតែ3ក្របស្រក់ឈាមមកឡើងមកចិត្ត120 damage បាទនេះមិនធម្មតាទេអញ្ចឹងឃើញអត់ខ្ញុំអត់update កៅអៅយើងមើលឃើញគេបត់បត់ទេយើងមានកម្លាំងចិត្តបាញ់តែឃើញកៅអៅគេថ្មីថ្មីខ្លាំងខ្លាំងហើយញ័រដៃបាទអ្នកគ្នាណាខ្លះដូចខ្ញុំខ្ញុំអញ្ចឹងដែរ OK កន្លែងនេះលោឈាមដែរនេះគេបើកអា skill នេះខ្ញុំត្រូវចាញ់អាសា skill ហ្នឹងតែសំខាន់សំណាងនឹងសល់តកច្រើនដូចវីដេអូមុនចាញ់អាសាអត់តកហើយវីដេអូនេះខ្ញុំកេងចំណេញទុកតកទុកតកតែមួយទេជាប់ខ្លួនហើយកន្លែងនេះគេចេញមកត្រង់ដែរស្រួលដេញគេអីមកចាំកាលទៀតបាញ់បាល់មួយដាច់បាត់ហើយ GG បានលើ JVT solo បាទទៅហើយបាទវីដេអូយើងក៏មានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់អ្នកតាមដានវីដេអូពីដើមរហូតដល់ចប់ពីខ្ញុំមក JVT solo សូមជម្រាបលាជូនពរអ្នកនាងសុខសប្បាយសំណាងល្អអនាគតល្អបវររឿងរឿងកុំភ្លេចចុច like និង Subscribe Channel Molly Gaming អ្នកមួយផងបើសិនជាពេញចិត្តជាមួយនឹងវីដេអូនេះមួយដែរអរគុណច្រើន bye bye.